ួស្តីសូមស្វាគមន៍ជាថ្មីមកកម្មជំនះស្ដីយេហើយហើយបើនេះក៏យើងមកញ៉ាំពីសាសិនមុននឹងយើងទៅរតយវ័នទៀតជាមួយនឹងកំពូលកំពូលប្រោគុកម៉ាក់ហានគុកសារ៉ាមឡែវិញអត់ពូសារ៉ាមប៉ុន្តែនិយាយនិយាយកើតនិយាយស្ដាប់បន្តាលីឆេឆេហើយអ្នកទាំងអស់គ្នាមើលហាងពីហ្សាម៉ែម៉ែស្ងាត់អត់មានមនុស្សម្នាក់មានអ្វីបងគុំសួយមែនតើដល់ផ្សារទៅនៅហើយប៉ុន្តែថ្ងៃលេងគេអត់បើខាតឡូតាក់ស៊ីទេខាតខាតមួយឆេះទេតើ1គីឡូប្រូអើយតើ1គីឡូប្រូដល់កអាយងងណាហឹងណាស់បើនិយាយបើទឹកសាយើងគេញ៉ាក់មកទឹកបើក14ថ្ងៃហ៎សាទៅនៅស្រុកគេនេះម៉ែអើយមានថ្ងៃបើមានថ្ងៃបិទទៀតដល់កខាតសុយអូខេថ្ងៃនេះអ្នកទាំងអស់គ្នាថ្ងៃនេះឥឡូវយើងទៅផ្សារទំនើបដោយសារតែគេបិទឥឡូវយើងមកដូរកន្លែងមកផ្សារជិតផ្ទះវិញម្ដងដើម្បីមកមើលកាអាវខ្លះខ្លះទៅផ្ទះព្រោះឥឡូវខែត្រជាក់កាន់តែខ្លាំងទៅខ្លាំងទៅអញ្ចឹងយើងត្រូវការកាអាវខ្លះដើម្បីការពារសុខភាពហ៎គេឥឡូវយើងដើរមើលទូទួលសិនណាថាកាអាវមានអីខ្លះសមមែនដូចអីហ្នឹងធម្មតាទេតែណោមួយណោណោណោ
ủa anh thông bay mốc à? Xong ta. À đi xong chiến. Đôi nhà tôi trầy. Hả? Cái gì cả giờ? Chẳng giờ tạm ổn quê chẳng nè. Rồi. Anh nên ông nè, lấy cho bạn một quê ấy. À lại đi dương mau cái bài chơi mà tại thì chỉ phải ông ca đấy bài chơi thôi mà dương sấy sấy. ຈະຟ້າເອີມເຖິງຫນ້າເດີ້ພຽວບໍ່ໃຫຍ່ພວກເຈົ້າມັນຕຶງຢາວັນສໍາລັບປາປາຄົບຊອບອໍໃຫ້ຈັ່ງນະປະໄຕມາສາເລັກນີ້ຄືຖ້າບໍ່ນ້ອງຈັ່ງຕຶງສາຕະເນີບໄປຕຶງສາຕະເນີບຄືອັດບັດມີອີ່ແມ່ນແມ່ນຢູ່ພາອັນຈິດເມື່ອບໍ່ໂອ້ຍົ້ມຍົ້ມຍົ້ມຫຼັງຍົ້ມຫຼັງນີ້ໃຫ້ມາສາຕະເນີບມີສັດເລັກອັດບັດໂຈບສາຍເລື່ອງອັດແດລໃຫ້ຈັ່ງໃດໂປຣໃນໄວ້ນະ โปรนี่ก็ตักแหน่งอังสัจฉรางมวยนี่គាត់อาจจะได้อังสัจญามัน3ฟูดม่อง Wow, bayar tak? Ini yang kuliah.